មកដល់ពេលនេះខ្ញុំចង់ឲ្យមីងចែករំលែកអំពីបទពិសោធន៍ដែលពាក់ព័ន្ធជាមួយសេចក្តីស្រឡាញ់ជីវិតគូរបស់មីងតើមីងឆ្លងកាត់នៅបទពិសោធន៍អ្វីខ្លះដែលមីងគិតថាมันល្អវាជូរចត់ហើយឥឡូវនេះមីងទទួលបានសមិទ្ធផលប៉ុណ្ណេះតើមីងមានអារម្មណ៍ក្នុងចិត្តសប្បាយរីករាយប៉ុណ្ណា ខ្ញុំសូមជម្រាបលោកគ្រូថាជួបគូទី2ខ្ញុំសប្បាយចិត្តគឺគាត់ចេះឲ្យតម្លៃយើងគាត់ចេះស្រឡាញ់យើងគាត់អត់គិតថាពីការខ្វះខាតធ្វើម៉េចឲ្យពុនកូនចាយគ្រប់គ្រាន់ហូបគ្រប់គ្រាន់គាត់មិនសូវមាំទាំទេគាត់ពិការមែនប៉ុន្តែគាត់ទទួលការខុសត្រូវធ្ងន់ណា គាត់ពិការជើងមែនប៉ុន្តែគាត់មិន ចិត្តគាត់អត់ពិការចិត្តគាត់រឹងមាំល្អ ចិត្ត ណាស់ គាត់រឹងមាំ ធានា ល្អ រ៉ាប់រងល្អណាស់ មានទំនួលខុសត្រូវ ចាដូចជាដែកមួយដែលរឹងមាំត្រូវភ្លៀងទឹកខ្យល់អត់បញ្ហា នៅពេលដែលបទពិសោធន៍ជីវិតគូទី1មិញទទួលបានរសជាតិមិនខ្លះ ហឹមរសជាតិมันអាចកាត់ថ្លៃបានគ្រូនៅវិញជូរចត់ធ្លក់អស់ហើយខ្ញុំចាំសម្ដីម៉ែខ្ញុំមួយម៉ាត់គាត់ថាកូនបើសិនជាគេមានហើយកុំខាត់គេហើយកុំទៅឆ្លោះកណ្ដាលផ្សារកូនវាអត់មានន័យទេ បាទ ចែកផ្លូវគ្នាទៅហើយកុំដែរនិយាយដល់យំស្រែកដែរវាអត់មានន័យទេយើងសងំទុកក្នុងចិត្តយើង ការដែលមិញមានគ្រួសារទី1កត្តាដែលធ្វើឲ្យមិញបែកបាក់ដោយសារតែភាពមិនស្មោះត្រង់ ចា នឹង ម្ដងហើយម្ដងទៀត បាទការដែលគាត់មិនផ្ដល់នៅក្តីស្រឡាញ់មួយពិតប្រាកដជូនមិញ ចា អញ្ចឹងពេលដែលគូជីវិតទី1ហ្នឹងគឺមិញមិនទទួលបានអារម្មណ៍មួយនៃក្តីស្រឡាញ់ពេញលេញទេតើគេ គឺក្តីស្រឡាញ់ដល់ភូតដល់ប្រាស់អ្នកចិត្តខាងគាត់មើលមកគាត់ថាខ្ញុំស្រឡាញ់គ្នាអត់ដែរឃើញជេរគ្នាឆ្លោះគ្នាទេ បាទ តែធាតពិតគឺអត់អញ្ចឹងទេ មិញធ្លាប់គិតទេថាមិញអាចនឹងជួបគូជីវិតទី អត់ដែរគិត 2អត់ដែរគិតហ្មង គ្រាន់តែថាបើថាអត់យកខ្ញុំឆ្លើយអត់ឆ្លើយថាអត់យកទេគឺខ្ញុំចាំមើលសិន ចាំមើលសិន ព្រោះជីវិតបែបហ្នឹងបើប្តីប្រពន្ធគឺដើរខុសធម្មជាតិគឺខុសមួយជីវិតមិនមែនតែខ្ញុំអត់មានបេះដូងខ្ញុំមានប៉ុន្តែខ្ញុំសុំមើលសិនហើយរូបរាងខ្ញុំអត់ស្អាតអត់ល្អដូចគេប៉ុន្តែខ្ញុំមើលសិនព្រោះឈឺម្ដងហើយឈឺម្ដងទៀតមិនមានងាយស្រួលទេអ្នកណាថាងាយស្រួលខ្ញុំគិតថាងាយស្រួលទេស្នាមតែមានមុតគឺស្នាមមករហូតលាបថ្នាំអីក៏អត់បាត់ដែរ បាទ ប៉ុន្តែគ្រាន់ថាអត់ស្ពីតាមទាំងអស់អត់ស្ពីតាមទេ បាទ ព្យាយាមលុបស្នាមហ្នឹង បាទ ខ្ញុំចង់ឲ្យស្រីស្រីទាំងអស់តស៊ូហើយមុននឹងយកគូអនាគតមើលផងកុំប៉ះពាល់របស់គេរបស់ឯងពួកគេសុទ្ធតែមានម្ចាស់កុំឲ្យគេឈឺចាប់ពួកយើងធ្លាប់ឈឺចាប់ហើយ បាទ ខ្ញុំចង់សំណពរស្រីស្រីទាំងអស់គឺអញ្ចឹងគឺរឹងមាំអញ្ចឹងកូនចាំតទៅមុខដើរប្រឹងដើរតស៊ូក្នុងផ្លូវជីវិតហ្នឹង បាទ អ្នកណាដែលថាមិនធ្លាប់មិនធ្លាប់ឈឺហើយមិនធ្លាប់មិនធ្លាប់លិចលង់ត្រូវតែប្រឹងដើរតស៊ូប្រឹងហែឆ្លងកាត់មិនថាភ្នំលុញយ៉ាងណាទេកុំបាក់កុំបាក់ទឹកចិត្ត ហ្នឹងហើយ ពិភព ខ្ញុំចង់ លោកហ្នឹងមាននឹងល្អប៉ុន្តែស៊ីសងយើងរើស បាទ ដូចជាដុំថ្មមួយអញ្ចឹងច្រើនដុំថ្មវាអត់ល្អទេតែដល់មានមានដុំថ្មមួយកាត់ទៅខាងក្នុងវាមានពណ៌បៃតងស្អាតហើយកាត់តម្លៃមិនបានទៀតកាត់ថ្លៃអត់បានទៀត បាទ កុំបាក់ទឹកចិត្តប្រឹងតស៊ូស្រីៗមិនថាប្រុសប្រុសទេ បាទ ក៏មានមនុស្សល្អក៏មានស្រីល្អក៏មានប្រុសល្អដែរប្រុសក្នុងលោកមិនមែនអាក្រក់ទាំងអស់ទេមានប៉ុន្តែភាគតិចបំផុត អញ្ចឹងជាកម្លាំងចិត្តដល់បងប្អូនយើងគឺមានចង់បញ្ជាក់ថានៅពេលដែលយើងមានឈ្មោះជាមេម៉ាយឬក៏ពោះម៉ាយកុំបាក់ទឹកចិត្តចឹងណា កុំបាក់ទឹកចិត្តប្រឹងតស៊ូទៀត បាទហើយយើងមានគោលជំហរមួយច្បាស់ប្រឹងប្រែងធ្វើការរក្សាចិត្តរក្សាសុខភាពគ្រប់យ៉ាងទាំងអស់ថ្ងៃណាមួយដែលទេវតាប្រទានដុំថ្មពណ៌បៃតងឲ្យស្រស់ស្អាតមកយើងនឹងទទួលបានគូជីវិតដ៏ល្អត្រូវឯវិញ មានក្រុមគ្រួសារណាដែលថាល្អមកមកទាំងអស់អត់មានទេ បាទ មកជីវិតគឺគ្មានទេមានខុសតិចតួចតែប៉ុណ្្នឹងឯង បាទប៉ុន្តែយើងត្រូវចេះ ហ្នឹង កែតម្រូវ ហើយ ណា ហ្នឹងហើយកែតម្រូវរៀងៗខ្លួន បាទ ដូចខ្ញុំចឹងរាល់ថ្ងៃខ្ញុំមានប្តីទី2ហ្នឹងគាត់ទៅក៏មានកន្លែងខុសខ្ញុំគាត់ថាបងអាកន្លែងនេះខុសហើយបងឯងកែបងឯងស្ដាប់មើលមើលខុសអត់ បាទ កាលណាមកគាត់មើលទៅមែនតែមែន អញ្ចឹងមិញមានអីផ្ដល់កម្លាំងចិត្តចុងក្រោយដល់បងបងប្អូនប្អូនទាំងបរោះទាំងស្ត្រីដែលគាត់រស់នៅក្នុងនាមជាពោះម៉ាយនិងជាមេម៉ាយ ខ្ញុំគាត់ថាចង់សំណូមពរដល់បងបងប្អូនប្អូនចំណងក្រោយទាំងអស់ បាទ ខ្ញុំមិនថាស្រីមិនថាប្រុសទេរឹងមាំឡើងតស៊ូឡើងហើយជីវិតគូក៏មិនមែនខុសរហូតដែរកុំអស់សង្ឃឹមនៅក្តីតស៊ូកុំសរសើរស្រីស្រីប្រុសប្រុសមួយចំនួនដែលបានប្រពន្ធបានប្តីល្អថែសារគាត់ទៅដូចជាពេជ្រពេជ្រធម្មជាតិដែលមានតម្លៃណាស់ហើយសប្បាយចិត្តទៅស្រីប្រុសបានប្រពន្ធភរិយាល្អប្តីល្អគឺសប្បាយចិត្តទៅ បាទ មិនថាក្រុមថាមានឲ្យចេះស្រឡាញ់គ្នាអត់អត់គ្នាចេះកែគ្នាវិញទៅមកសរសើរគាត់ហ្មងសើអស់ពីចិត្ត ជាក្តីស្រឡាញ់មួយបែបធម្មជាតិ ចា បាទអញ្ចឹងអរគុណមិញ សម្រាប់ការចំណាយពេលវេលាក្នុងការផ្ដល់បទពិសោធន៍ក៏ដូចជាអារម្មណ៍ពិតចែករំលែកជូនទៅដល់បងប្អូនយើងទាំងអស់គ្នា ចា ខ្ញុំហើយនឹងមីងគឺចង់ឃើញណាស់នៅភាពរឹងមាំរបស់បងប្អូនទាំងអស់គ្នាក្នុងការកសាងជីវិត គ្រួសារមួយឲ្យល្អបាទគ្រួសារមុនមិនសមប្រកបសូមឲ្យគ្រួសារទី2គឺជាគ្រួសារមួយដ៏មានក្តីសុខដូចមីងធ្លាប់បានជួប ចា អរគុណមីង ចាចាអរគុណ បាទអរគុណច្រើន ចាជំរាបលា។